ណែទេចុះភ្ញៀវមិញយកមកហើយទៅឯណាអូលើតបោលហ៎ទេស្វាទេអូអត់បើកទ្វារអូណែមានទ្វារទេទ្វារតែមួយថ្ងៃហ្នឹងវាអត់មានទ្វារវាមានតែចន្លោះនោះទ្វារឥឡូវទៅបើកគេចេញខ្ញុំទៅបើកណាទៅបើកមកចេញមកណាមកបើខំទៅទេមកទុកទុកគេក្នុងផ្ទះឲ្យគេចេញហើយពីគេប្រកាសប្រកាសបងបាយមើលនេះខ្ញុំបើកទ្វារឲ្យគាត់ដល់ថ្នាក់ហ្នឹងណាទេអានេះដូចមិនកលឹះទ្វារទេដូចគ្រាប់បែកទេតបល់យោបាទរីករាយសម្រាប់មុខសម្បាននៅតំបន់មានចំណងជើងថាឯនាយសមុទ្រខ្លីម្លេះអូនសំឡាញ់អើយកោមែនហ្នឹងកោម៉ងភ្លេងថៃថៃឆ្ងល់ភ្លេងឲ្យគ្រឿងដូចអត់ត្រូវគ្នាមែនគូភ្លេងមួយភ្លេងសម័យអត់ត្រូវគ្នាហ្មងមួយគ្រឿងចេះលេងទេគ្រូទៅលេងបុរាណហ្នឹងអីជ្រឿងគោកហ្មងបត់វិញអីបាច់ខឹមភ្លេងនិយាយម្នាក់ម្ដងទេរឿងហ្នឹងថ្ងៃក្រោយលេងភ្លេងអាណាជ្រៀងទៅមើលអាយុខ្លីម្លេះអូនសំឡាញ់អើយមិនគួរអូនបងសង្ខារឡើយអោអូនហើយអាយុខ្លីម្លេះស្រឡាញ់គ្នាធ្លាប់ឃើញអូននោបដាក់ផេះហេតុមួយអូនអាយុខ្លីម្លេះតើសល់ផេះបានអ្នកណានោមអូនស្លាប់ទៅហើយឲ្យបងឈឺចាប់តើហេតុអ្វីបានជាស្រីស្លាប់តើអូនស្លាប់ព្រោះតែហេតុអ្វីដាច់ខ្យល់ហេតុអ្វីស្រីស្លាប់មិនអូនមិនស្រដីតើអូនស្លាប់ដោយសារហេតុអ្វីតើហេតុអ្វីបានជាស្រីស្លាប់ស្ដាយស្ដាយមិនបានចូលបុត្រព្រោះស្រីស្លាប់មិនបានប្រាប់មុនឲ្យបងចូលបុណ្យអ្នកណាចំណាយ5រៀលជាប្រាក់ដុល្លារពេលនេះទៅដឹងថាស្រីស្រង់ជីវ៉ាអូននាងនៅរស់តើបីសាច់ក្រមុំឬអ្វីខ្ញុំចង់តែតាភ្លេងគោខ្ញុំជាងអត់ត្រូវទេមិនលេងអីបន្តិចផងហ៎ចឹងតែហ្នឹងហើយថាចាស់ព្រើលគាត់និយាយទុយទុយធ្វើឯងណាប្រកាន់ក្មេងទៅប្រកាន់ក្មេងទៅអីក្មេងដឹងអីវានិយាយហើយហើយគឺចឹងចាំខ្ញុំមិនដែរប្រកាន់គាត់ទេតែគាត់ប្រកាន់ខ្ញុំហ្នឹងហើយទៅនិយាយស្អីមនុស្សសិតអីទៅបន្ទោសភ្លេងកើតដែរចុះបើអត់លេងផងអាមកជាងមិនត្រូវអាមកច្រៀងចឹងភ្លេងលេងត្រូវអើបើភ្លេងច្រៀងចឹងភ្លេងលេងចឹងដែរទៅភ្លេងអត់ចេះច្រៀងបត់សម័យសម័យមិនដូចច្រៀងដូចមួយថ្ងៃចឹងទេបាយនៅដែលលឺបត់នេះហ៎បត់នេះដែលលឺបត់កណ្ណាពេជ្រហ៎កណ្ណាពេជ្រស្គាល់តាកណ្ណាពេជ្រអាបត់នឹងស្រីហ៎កណ្ណាពេជ្រអើប្រុសប្រុសបត់បត់បុកលហុងដែរលឺហ៎អឺបុកលហុងអើយបុកលហុងហ្នឹងចេះច្រៀងតាលីអូអើយលីអូលីអូខ្ញុំរងកម្ម ប្រើច្រើនឆ្នាំទេច្រើនណាស់ប៉ុណ្ណឹងស្អាតខ្លាំងណាស់តែពេលនឹងមិនដឹងជាអ្នកណាគេលួចបាត់លីអូដល់ស្រស់ប្រំប្រៃខ្ញុំស្លៀក5ថ្ងៃទៅបានគក់ទឹកម្ដងគក់ទឹកណាស់លើរបងមិនដឹងជាបងបងណាគាត់លួចបាត់ស្ងាត់ស្ងាត់បាត់លីអូភ្លាមខ្ញុំនឹងត្រៀមចិត្តមិនទាន់ដំឡៃ5000ខ្ញុំលួចមន់ទៅបន្ទិញលីអូបើសិនមានលីអូស្លៀកស្រីស្រីចូលគៀកក៏អត់មានបញ្ហាពេលនេះនៅចិត្តសង្សារវាងើបឆ្លេឆ្លាមិនដឹងជាស្អីទេចង់ចងខ្សែបត់វាទៅក្រោយកុំឲ្យទល់ខោខ្មាំងគេទប់មិនឈ្នះទេនៅចិត្តស្រីស្នេហ៍ងើបទល់តែដាច់ខ្សែថ្ងៃមួយខ្ញុំឃើញតាស្លេកដើរដេកដើរដេកគាត់ទៅលួចលីអូលោបលោបដើរចូលត្រង់គោគាត់លួចលីអូយកទៅធ្វើម៉ាស់ពាក់ត្រូវលោឯងដឹងចាស់បាបដែរណោះមិនដែលយកលីអូធ្វើម៉ាស់ទេអាបែបមលឺទេយ៉ាងមកទៅគេធ្លាប់យកលីអូធ្វើមួកអស់ហើយអស់ហើយបាទសូមជួយទៅកាន់ទីកន្លែងមកផ្លេចមកទាន់ហើយផ្លេចមកឡើងបាទអរគុណដល់លោកគ្រូហើយលោកក្រាន់បាទដែលបានបកស្រាយបទចម្រៀងបាទហើយអរគុណដល់ក្រុមអ្នកភ្លេងសម័យដែរបាទដែលមិនបានប្រគំឲ្យច្រៀងក្នុងករណីទៅជួបគ្នានៅការគេអីគេហៅនាយគ្រឿនទៅកំប្លែងអីគ្រូកុំលោឲ្យមកម៉ាំងឲ្យសោះនៅឲ្យស្ងៀមមើលកន្លងទៅធ្វើម៉េចម៉េចតែចឹងរហូតនឹងជួបគ្នារហូតហ្នឹងបើអ្នកចម្រៀងគេដទៃគាត់លេងភ្លេងបរុសភ្លេងគាត់ល្អភ្លេងគាត់ល្បីណាស់ណាតែគាត់ដូចថាគាត់ចំណែនមួយខ្ញុំថ្ងៃមុនខ្ញុំទៅនោះខ្ញុំយកប្អូនខ្ញុំទៅមួយអូនស្រីខ្ញុំហ្នឹងគាត់ថាខ្ញុំមានស្រីស្នេហ៍ស្អាតជាងគាត់តែប្រកាន់ចឹងស្អីឆ្ងល់ដែរចាស់ហើយហ្នឹងណាបាទគុណសូមស្លេះវគ្គផាគ្នារវាងអ្នកភ្លេងនិងនាយគ្រឿនប៉ុណ្ណឹងចុះហើយឈុតឆាកបង្ហូរឈាមនិងផ្សាយជូននៅវគ្គក្រោយប៉ុន្តែវគ្គនេះខ្ញុំបាទក៏មិនភ្លេចដែរអរគុណអ្នកឧបត្ថម្ភកម្មវិធីបាទសូម BAG អរគុណមុនណា BAG បាទបាទយើងឆ្លាស់គ្នាបាទសូមអរគុណអ្នកឧបត្ថម្ភកម្មវិធីទី1